អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីអបអរសាទរមុននេះបន្តិចសួរវិសាសម្រាប់កូនដល់ជោគជ័យហើយរីឯឈ្មោះវិញពីរស់ផ្លែកណាក្រោយពេលពពោះកូនដំបូងដែលជាដំណក់ឈាមរួមគ្នាជាមួយនឹងស្វាមីជាទីស្រឡាញ់ជាច្រើនខែកន្លងមកទីបំផុតនៅវិលមុននេះតារាចម្រៀងស្រីសួរវិសាបានឃើញមុខកូនហើយដោយអ្នកនាងទៅតែបានសម្រាលកូនស្រីមួយរូបដោយជោគជ័យនិងសុខភាពបំផុតក្នុងនោះផងដែរបន្ទាប់ពីបានឃើញមុខកូនស្រីដែលទើបនឹងកើតហើយឃើញថាស្វាមីរបស់តារាស្រីរូបនេះលោកថមមីពិតជាមានក្តីត្រេកអរញញឹមបិទមាត់មិនចិត្តនោះឡើយព្រោះថាទីរិកាតូចនេះគេទៅតែកើតពិតមែនប៉ុន្តែទម្រង់មុខមាត់កាត់ទៅរោគប៉ានិងម៉ាក់និងថែមទាំងគូឲ្យខ្នាញ់ថែមទៀតផងយ៉ាងណាមិញតាមរយៈដំណឹងដ៏សែនរីករាយមួយនេះពេលដែលអ្នកគាំទ្របានទទួលដឹងឮហើយពួកគេបាននាំគ្នាសម្ដែងក្តីចូលរួមត្រេកអរនិងជូនពរឲ្យអ្នកម្ដាយនិងកូនមានសុខភាពល្អឆាប់រឹងមាំឡើងវិញជាហូរហែផងដែរចំណែកឯឈ្មោះកូនស្រីសូវីសាវិញមានឈ្មោះពេញថាថងសាមូលីណាហៅខាងក្រៅថាអូនជេនីឈ្មោះនេះពិតជាពីរោះប្លែកមែនទែនចាចូលរួមអបអរសាទរផងពេលនេះលោកថមមីជាមួយនឹងអ្នកនាងសូវីសាទទួលបានចំណងដៃកូនស្រីជាទីស្រឡាញ់មួយរូបហើយដែលទៅតែកើតក៏ពិតមែនប៉ុន្តែយើងឃើញថាពិតជាគូឲ្យស្រឡាញ់ខ្លាំងមែនទែនចំណែកឯសុខភាពវិញគឺល្អទាំងម្ដាយទាំងកូនតែម្ដងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា